តាមរឿងអ្វីទៅខ្ញុំទើបតែឃើញគាត់ប្រើកំបិតនេះជាលើកទី1ទេអាយ៉ៃវៃខ្លាំងណាស់ អាយ៉ាំបើ នេះទីនេះ រួចហើយ អូ ដល់ទៅគាត់កំពុងសំអីហៅបានច្រើនទៅណាឆាប់ឡើងអូនៅទីនោះនៅទីនោះអើកំពួសំអីអូបបាត់ក្រៅហូបបាត់ក្រៅទៅពិធីជប់លៀងរបស់ខ្ញុំផងដល់ហូបទៅអាមកចូលតែមួយមានរឿងធំហើយអានេះបាក់ជាឲ្យធ្វើបែបនេះយ៉ាកំមកគេរួចមកទៅគេជាអ្នកចំណិនគេចង់ធ្វើបាបពួកយើងគេមិនសមធ្វើជាមេការនោះទេកំរត់កំរត់អ្នកណាមិជាឯងអាចទីនៅប្រុសជូសៀវហុងបៃអ៊ីអាយបានជើងចាំបិទក្បាលនេះហើយឯត្រូវទទួលខុសត្រូវរឿងនេះហុងបៃអ៊ីឯគ្មានសមត្ថភាពធ្វើចុងភៅទី